ក្តីអ្នកដទៃអូនមិនលើកយកនិយាយទេប៉ុន្តែមិនអ្នកនឹងជាអ្នកណាបងឯងស្គាល់ច្បាស់ជាងគេវាជាមិត្តភក្តិរបស់អូនបងឯងក៏ធ្លាប់ជួបដែរចុះហើយរួយមីមេនៅតែខំលួចទាក់ទងវាមីមិត្តក៏ក្បត់សង្សារក៏ផិតក៏ទៅវាសែនឈឺចាប់ពេលខ្លះក្តីចង់ទាញកំភ្លើងមកធ្វើអត្តឃាតឲ្យស្លាប់ឈឺចាប់មិនដឹងទៅប្រាប់